អភិបាលខេត្តប្រសិទ្ធនុលោកគួចចម្រើនអះអាងថាបទល្មើសបង្ខំការជំរិតទារប្រាក់ការធ្វើទរណកម្មការជួញដូរមនុស្សអំពើសញ្ចារកម្មនិងលបែងស៊ីសងអនឡាញខុសច្បាប់ដែលកើតឡើងក្នុងខេត្តប្រសិទ្ធនុកន្លងមកត្រូវបានកាត់បន្ថយថាមិនទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះច្រើនដូចមុនទៀតឡើយថ្លែងក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី15ខែកុម្ភៈលោកគួចចម្រើនលើកឡើងថានៅក្រោយពេលដែលសមត្ថកិច្ចបានរួមគ្នាគ្រប់គ្រងដឹកនាំនិងចាត់វិធានការនៅពេលចាប់ផ្ដើមក្នុងមួយថ្ងៃបណ្ដឹងចូលភេកក្រឡាហោមរហូតដល់10បណ្ដឹងដល់ពេលនេះធូរស្បើយឥឡូវនេះអាចឈានដល់ខែដែលអត់មានពាក្យបណ្ដឹងក៏មានដែរលោកថាស្ថានភាពត្រូវបានធូរស្បើយលោកបានបន្ថែមទៀតថាបើទោះជាស្ថានភាពធូរស្បើយក៏មិនពិតប៉ុន្តែអាជ្ញាធរមានសមត្ថកិច្ចក្នុងខេត្តប្រសិទ្ធនេះនៅតែបន្តសកម្មភាពក្នុងការតាមដានស្រាវជ្រាវដើម្បីបង្ក្រាបបទល្មើសនិងរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់ដល់ពលរដ្ឋក្នុងមូលដ្ឋានដដែលលោកបន្តថានៅក្រៅពីបទល្មើសជួញដូរមនុស្សនិងបទល្មើសបច្ចេកវិទ្យាជាដើមប្រមាណឆ្នាំចុងក្រោយនេះខេត្តប្រសិទ្ធនុក៏ជួបបញ្ហាសំណង់អាគារជាប់គាំងផងដែរហើយបញ្ហានេះត្រូវអូសបន្លាយដល់បច្ចុប្បន្នលោកថាបច្ចុប្បន្នមានសំណង់អាគារដែលជាប់គាំងនោះមានចំនួន1006សំណង់អាគារខ្ពស់លោកបន្ថែមថាក្នុងចំណោមសំណង់អាគារជាង1000នោះយ៉ាងហោចណាស់មាន359អាគារត្រូវបានផ្អាកការសាងសង់ទាំងស្រុង89អគារកំពុងដំណើរការសាងសង់ឡើងវិញអគារចំនួន255ដែលសាងសង់រួចតែមិនមានសកម្មភាពអាជីវកម្មនិងអគារចំនួន303កំពុងមានសកម្មភាពអាជីវកម្មជួញបញ្ហានេះគណៈកម្មាធិការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានចេញសេចក្តីថ្លែងការណ៍សេចក្តីប្រកាសព័ត៌មានស្តីអំពីលទ្ធផលនៃកិច្ចប្រជុំត្រួតពិនិត្យនៃការអនុវត្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រប់ទម្រង់នៃអំពើជួញដូរមនុស្សកាលពីថ្ងៃទី7ខែតុលាឆ្នាំ2022ថាខ្លួនបានរកឃើញថាជនបរទេសដែលបានចូលមកបម្រើការងារនៅប្រទេសកម្ពុជាចំនួន10ទីតាំងក្នុងខេត្តប្រសិទ្ធនុដែលមានចំនួនជាង 2,700 នាក់ក្នុងនោះជនបរទេសដែលមានលិខិតឆ្លងដែនចំនួនជាង 1,900 នាក់និងជនបរទេសដែលគ្មានបានការងារចំនួនជាង 1,500 នាក់ផងដែរគូបញ្ជាក់ផងដែរថាកាលពីដើមខែកញ្ញារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានត្អូញត្អែថាប្រទេសកម្ពុជាកំពុងធ្លាក់ចូលទៅក្នុងបញ្ហាធំៗពីរគឺត្រូវបានគេដាក់ឲ្យស្ថិតក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសដែលមានហានិភ័យខ្ពស់ខាងការលាងលុយកខ្វក់និងត្រូវគេដាក់ចំណាត់ថ្នាក់ទី3ក្នុងបញ្ជីខ្មៅនៃក្រុមប្រទេសជួញដូរមនុស្សដែលពិភពលោកបង្កើនការតាមដានសម្រាប់ឆ្នាំ2022នេះផងដែរដែលធ្វើឲ្យប៉ះពាល់ដល់មុខមាត់ព្រះរាជាណាចក្រកម្ពុជាយ៉ាងធ្ងន់ធ្ងរក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី19ខែកក្កដាក៏បានបញ្ចេញសេចក្តីរាយការណ៍ប្រចាំឆ្នាំ2022ស្តីអំពីការជួញដូរមនុស្សរបស់ខ្លួនផងដែរដែលទម្លាក់ប្រទេសកម្ពុជាវៀតណាមនិងតំបន់ដែនដីម៉ាកាវនិងប្រទេសផ្សេងទៀតពីបញ្ជីខ្មៅថិតក្រោមការឃ្លាំមើលនៅកម្រិត2 Tier 2 Watch List ទៅកម្រិត3 Tier 3 Watch List ដែលធ្វើឲ្យប្រទេសកម្ពុជាស្ថិតនៅក្នុងបញ្ជីខ្មៅនៃការជួញដូរមនុស្សធ្ងន់ធ្ងរសប្តាហ៍នេះ